ជួយជាមួយពួកយើក្នុងវីដេអូថ្មីឲ្យអ្នកនរគ្នាទៅថាហេអេខេអេខេឡេនមួយបងនេប្រាយូអាយបងនេប្រាទេណាបងនេប្រាលោកដាលីងណែពួកយើងលោកដាលីងនេះវាអត់សូវបានថតវីដេអូជាមួយខ្ញាតែអូខេឥឡូវសម្រាប់ចិត្តថាហៅនេប្រាមកថតវីដេអូជាមួយញោមបានផុសរូបមួយណែឲ្យអ្នកនរគ្នាហ្នឹងឲ្យញោមហៅពីរដាក់ពីរមកឲ្យញោមហៅតែញោមហៅមួយណាអញ្ចឹងឥឡូវញោមក៏សម្រាប់ចិត្តថាមកហៅមកអង្គុយនិយាយមួយនេប្រាឲ្យនេប្រាហៅដែរអ
ងម៉ាក់យកមួយណាអូខេមកថាពីយូរយើងទៅមើលសំណួរទាំងអស់នោះទាំងអស់គ្នាប៉ុន្តែមកទៅមើលសំណួរនោះដោយសារតែម៉ាក់ឯងមុនខែស៊ូគាត់បានផ្ញើ Asus Vivo Book ឲ្យខ្ញុំមួយនឹងហើយចឹងខ្ញុំអត់បានបាក់បើកអានបោកទេឥឡូវខ្ញុំអានបោកឲ្យអ្នកខ្ញុំមើលនេះទៅនៅក្នុងហ្នឹងគឺមានអឺឯគេ laptop មួយគ្រឿង Asus Vivo Book ឃើញអានមែនតើនេះគឺពណ៌ខៀវពណ៌ហ្នឹងហើយតបមកនៅក្នុងប្រអប់ហ្នឹងវាឃើញអូខេអានមកមកមានស្ទីកមានប្រភពគេណែនាំពី laptop ហ្នឹងហើយក៏ដូចជាមានឆ្នាំងសាកហើយជាមួយនឹងមកឲ្យស្រាប់ថ្ងៃនេះខ្ញុំនឹងបើក Vivo Book ហ្នឹងហើយអាន comment របស់អ្នកនរគ្នាទាំងអស់គ្នាហើយយើងនឹងហៅពីអ្នក Deborah ថាតើយើងគួរធ្វើយ៉ាងណាពីមុខយើងហៅមួយណាហើយពីមុខអីខ្លះអីអាពីមុខអីខ្លះដែលអ្នកនរគ្នាឲ្យខ្ញុំហៅនិយាយទៅអាហ្នឹងគឺ depend on your choiceMy choice, your choice. ដាក់អ្វី2យ៉ាងដើម្បីឲ្យខ្ញុំរើសអញ្ចឹង make me pick between two thing ha two thing. គេសួរខ្ញុំថា mom or dad between ពីរអ្នកគាត់តើយើងរើសមួយណាហើយប្រហែលមួយណាម៉ាក់មួយប៉ាយមួយណានិយាយថាពេលគេសួរឡើងគេតែឆាក់ select ទៅពីរថតប៉ុន្តែ when it comes down to that ក៏ជាយងណាអីមិនយ៉ាងព្រោះមិនថាស្និតមួយម៉ាក់ជាតាំងតូចមកដល់ឯងមួយម៉ាក់យើងដាក់ច្រើនជាងនេះមិនថាម៉ាក់ដូចមិត្តភក្តិចឹងណាបើសាប៉ាឡៃដឹងថាប៉ាស្នៃប៉ាគាត់បារម្ភអីចឹងតែអត់មានភាពស្និតស្នាលអត់ដែលមានពេលវេលាគាត់ច្រើនឯងម៉ាក់អីចឹងថាចឹងទៅយកដាក់ទៅយ៉ាចាំបើសិនជាយកទាំងពីរបានយកទាំងពីរយកទាំងពីរអីប៉ុន្តែថានេះត្រូវchoose មកហើយបើយើងហែយកទៅពីចឹងវាមិនមិចស្បាយយាអូខេអញ្ចឹងបើសិនជារវាងម៉ាក់ជាមួយនឹងប៉ាខ្ញុំក៏យកម៉ាក់ដែរដោយសារតើអឺទោះបីម៉ាក់កាចដាក់ខ្ញុំម៉ាក់បខំខ្ញុំមិនដឹងអីយាម៉ាក់គាត់និយាយអឺគាត់នេះច្រើនមែនប៉ុន្តែតាមពីទូទៅមកម៉ាក់នេះរលុយឲ្យរៀនម៉ាក់នេះអឺចាំបីបាច់ខែសានឹងឈិតម៉ាក់ច្រើនជាងប៉ាដូចនេះ yes គេសួរថា love or verbការងារឬក៏ក្តីស្នេហាស្នេហាយកមួយណាយា Your love Yeah សម្រាប់ខ្ញុំខ្ញុំក៏យកស្នេហាដែរព្រោះបើសិនជាអ្នកទាំងអស់គ្នាមួយថ្ងៃមួយថ្ងៃឬបុលក៏ធ្វើការ stress ឆាប់ងប់មានស្នេហា stress ក៏ stress ស្រស់បំប្រុងក៏ស្រស់បំប្រុងស្នេហាដែលសាពេលមានស្នេហាយើងធ្វើការកាចោដែរតែបើសិនមានស្នេហាមានការងារធ្វើក៏មិនយើងតែស្នេហាទៅ all of you ហោការងារដើម្បីរស់ដើម្បីឲ្យម្នាក់ដើម្បីរស់សក្តិម្នាក់នឹងហ្នឹងអូ morning or night morning why ព្រលឹមឡើងវាមិនវាជានិមិត្តសញ្ញាថាថ្ងៃថ្មីចឹងទៅ like new day ឱកាសថ្មីជីវិតថ្មីចឹងទៅណាYou know, it's like a chance for you to make yourself good at ten times. มาแล้วยิ่งส่งจำนวนรอรอช่วงมากำไรไปยกมวยไปขับยกมวยเนี่ยไปเรื่องนี้เนี่ยไปเรื่องนี้ไปเรื่องนี้กระทำไปยกไว้ให้ได้ไอ้โจชดไปเรื่องนี้แบบเดือดได้เงือบประคองไอ้จำนายยกคือนั่นดีนั่งไงเงือบเป็นไงนั่งไงเด็กเป็นไงเราเงือบเป็นไงเราจังเมนเป็นประสำหรับลายบนเลนเด็กสัตว์ในปลาคือชุดเชิงเงือบปลอมล้างแต่เหมือนสมัยก้าจังเงือบปลอมล้างให้ตัวยิ่ง work out like morning work out จังตอนนั้นที่แบบท่าสระสายหมด use right hand and left hand นะเมนไหนนั่งเลยติ๊กโอเคก็สู้ท่าชุดชุดไดสตัมหรือไดช่วยยิ่งชุดไดสตัมអូយអឺពីច្រើនសេសអូដៃស្ដាំវាយកុំព្យូទ័រទាំងដៃស្ដាំដៃឆ្វេងកាន់មកក៏ដៃស្ដាំជួយក៏ដៃស្ដាំអ្នកដៃស្ដាំនេះគ្នាដៃស្ដាំនេះគ្នាដៃស្ដាំអូបងកមីកំប៉ុងឬក៏មីណាឆ្លៃមួយណាមីកំប៉ុងទៅកាដែរ Yes Yes
និយាយទៅឃើញមីណាស្អាតមែនប៉ុន្តែអត់ចាំបារម្ភមីណាប៉ុន្តែសាមីណា she's really cute yeah ខ្ញុំចាញ់ Deborah okay គេសួរថា shoes or t-shirt I chose shoes the answer is easy shoes is more expensive ស្បែកជើងខ្លាំងជាងតែសម្រាប់ខ្ញុំអត់សូវមានស្បែកជើងច្រើនហើយខ្ញុំអត់ខ្វល់ទេព្រោះអីស្បែកជើងនាំគូក៏ព្រោះដែរតែហាក់អាវខ្ញុំបាច់អៀវច្រើនអញ្ចឹងខ្ញុំត្រូវការមានអាវច្រើនមានស្បែកជើងមកគូស្អុយជើងអត់ស្អុយទេខ្ញុំមិនជើងដូចជើងរបស់ម្លេងអេអេ Big Bang or BTS Bang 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 BangSquad of Bang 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 Na cha da na ka Na cha da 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 Yeah, okay Kì xu tha chú chất bia underwear đi còn boxer Underwear Yeah, underwear Tại Tại underwear nhóm em chưa đã underwear chạy mẹ là chết nè À chết mà chú chất là nhóm chất à Rồi khao với boxer Tại hả? Có chú chất underwear thì underwear rụng riêng là bằng boxer Yeah, I think girls either wear underwear or you go wear thong small. Okay, don't know. Because I'm not a girl. Prefer Bunleng Deborah to have long hair or short hair. ចៃថាសក់វែងឬក៏សក់ខ្លីគឺអត់សំខាន់សំខាន់គឺស្អាតអញ្ចឹងសក់វែងក៏ស្អាតសក់ខ្លីក៏ស្អាតដែរអញ្ចឹងបើសិនជាឲ្យខ្ញុំចង់ឲ្យគាត់មានសក់វែងឬក៏សក់ខ្លីគាត់ថាសក់ខ្លីព្រោះពេលគាត់កាត់សក់ម្ដងយូរយូរហ្នឹងហើយបើសិនសក់ខ្លីក៏នេះថាជាស្អាតBC xin nó xin thù BC xin cái này xin thù Nhưng ạ nhớ thà là ai kế bần tay Nhưng mà xin thù để sao em cho chị lịch bì hay không nó mình thù cho nhớ xin thù Hay đây bạn nhớ nhớ BC xin là sao lấy những bộ lực mềm hay là bộ khang là bộ xin nó nghe ạ nghe BC xin BC xin ok Girlfriend or best friend Shit Okay, boyfriend or best friend? Like, it goes both ways. Bây giờ mình chẳng hạn, bây giờ mình bằng hạn ấy, I rely on mình phát biểu là hồn. Tình tái mình phát là bài kia, mùi sao xác ở đời kia. Dù mình hãy ý nhớ anh dù mình sao xác như bà, thấy em cùng bài kia. Như vậy hả, mình cùng bài kia, dương có ạc bài kia được kia chăng ớ, like... I don't know. Chẳng hạn. Như có ạc bài kia. តែថាមិត្តភក្តិក៏អាចមានប្រប្រាស់គ្នាសង្សារក៏មានអាចប្រប្រាស់គ្នាដែរតែថា like they're almost on the same level ហ្មងណាតែសំខាន់ចង់និយាយថា best friend ឬ girlfriend ពីរនាក់ហ្នឹងណាគេសំខាន់ជាងសំខាន់ពីរអត់អាចថាជឿយល់ទៅបានលេទៅដេកស្រាក់អត់ដាស្រាក់ជួយដេកស្រាក់អត់ដាស្រាក់ of course ដេកស្រាក់ yeah ដេកស្រាក់តែដាស់ហែកគេមើលហ្នឹងហើយដាស្រាក់ទៅគេមើលបាយបងអាយយកសង្សារឬក៏ហ្គេមខ្ញុំយកសង្សារព្រោះពេលខ្ញុំយកសង្សារខ្ញុំបានលេងហ្គេមតែមកខ្ញុំយកហ្គេមគឺខ្ញុំអត់បានសង្សារខ្ញុំឆ្លើយតាមឲ្យដល់ខ្ញុំការងារយើងឆ្លាញ់តែគ្មានអ្នកគ្រប់គ្រងការងារដែលគ្រូសាយើងចង់ឲ្យធ្វើតែយើងមិនចូលចិត្តការងារដែលយើងឆ្លាញ់តែគ្មានអ្នកគ្រប់គ្រងព្រោះពេលយើងធ្វើទៅអត់មានអ្នកគ្រប់គ្រងយូរទៅយើងធ្វើបានសម្រេចទៅក៏មានអ្នកគ្រប់គ្រងដូចគ្នាបន្តែពីមុនខ្ញុំធ្លាប់ធ្វើអីភាគច្រើនតាមអីដែលគេចង់បានអីដែលខ្ញុំចង់បានពួកអីគេថាពេលខ្ញុំធ្វើតាមគេហ្នឹងគេសប្បាយចិត្តហើយខ្ញុំក៏សប្បាយចិត្តតែហើយហាត់ចាស់ចាស់បច្ចេកមតិច្រើនជាងពីមុនពីមុនគឺតាមគេសតហ្មងពួកអីគេថាពេលតាមគេហ្នឹងគេសប្បាយចិត្តយើងក៏សប្បាយចិត្តដែរតែគេនិយាយទៅពេលខ្ញុំធ្វើតាមអីដែលខុសសារយើងមិនភាក់យើងអ្នកនៅជុំវិញយើងចូលចិត្តចឹងតែយើងត្រូវធ្វើទៀតទៀតរហូតយើងអត់ម្ដងទេតាមអត់មិនក៏ចង់មិនក៏ដូរអីមិនក៏ខុសផ្លែពីមុនចឹងឥឡូវយើងចូលដល់សំណួរដែលអ្នកទាំងអស់គ្នាតែងតែចង់ដឹងថាតើម៉ាក់នឹងសង្សារយកមួយណាអឺសម្រាប់ខ្ញុំនៅតែយកម្ដាយមិនស្អាយម្ដាយមានតែមួយនៅលើលោកប៉ុន្តែឥឡូវខ្ញុំអាចយកបានទាំងពីរដោយសារអីដោយសារតែពេលដែលខ្ញុំយកម៉ាក់ហើយម៉ាក់ខ្ញុំប្រកាសជាឲ្យខ្ញុំយកសង្សារខ្ញុំដែរដោយសារអីដោយសារតែម៉ាក់ជាចិត្តដេប្រាមអត់មានអីអរគុណអ្នកអរគុណមែនតើដែលបានតាមដានទស្សនាវីដេអូមួយនេះហើយខ្ញុំផ្លេចជួយ like ជួយ share ជួយ comment ជួយ mention ជួយ share ផងព្រោះអីបើសិនជាអ្នកអរគុណ share ហើយនេះខ្ញុំនឹងទទួលបានបន្ទុកបើសិនចង់ទស្សនាវីដេអូបាយដល់ផ្សេងៗទៀតខ្ញុំមានអ្នក link នៅចិត្តនឹងខ្ញុំមាន giveaway សម្រាប់អ្នកដែល shareចឹងអ្នកគេគាត់ share ហើយ mention របស់5អ្នកទៅហើយខ្ញុំនឹង randomly pick អ្នកដែល share នឹង5អ្នក giveaway គឺមានអាវមានមួកបោះ OG
ហើយវ៉ាវចាំលោកបងស្អាតទេចាំជួបគ្នាវីដេអូក្រោយបើសិនចាំទេសនាវីដេអូផ្សេងទៀតកុំភ្លេចคลิกនេះឬក្រោយនេះហើយបើយើងជួបវីដេអូណាកុំភ្លេចចុច Subscribe នៅក្រោយនេះផងកុំភ្លេចជួយ Like ជួយ Share វីដេអូនេះផងអ្នកនៅក្នុង Facebook ខ្ញុំត្រូវការអ្នកនរជួយ Thank you bye bye